កុំស្ទាក់ស្ទើរទោះជាជនមានពិការភាពក៏យើងទទួលយកដែរឲ្យតែគាត់នឹងមានសមត្ថភាពឆ្លើយតបនឹងការងារយើងម្យ៉ាងទៀតនេះគឺជាកាតព្វកិច្ចដែលតម្រូវដោយច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការសង្គមសម្រាប់ទាំងអស់គ្នា